ុណច្រើនមិត្តភក្តិបងប្អូននិងអ៊ំពូមីងទាំងអស់គ្នាហើយនឹងសូមជួយចុច Subscribe ឲ្យខ្ញុំផងហើយនឹងទទួលបានវីដេអូថ្មីៗជារៀង